ប្រទេសរុស្ស៊ីបាទនៅប្រទេសរុស្ស៊ីអញ្ចឹងបងប្អូនទាំងអស់គ្នាតាក់ទងទៅនឹងអត្ថបទព័ត៌មានក៏មានតែប្រព័ន្ធនឹងដែរជាចុងក្រោយបាទសូមជម្រាបលា